អញនោះភរិយាដើមរបស់ព្រះរាជអាជ្ញាខេត្តកោះកុងបានបង្ហាញអំពីរូបថតស្រីស្នេហ៍របស់ប្តីកំហូចដែលយកទៅដោះកោយនៅផ្ទះសំណាក់ស្រែនាងអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាបានដឹងអំពីព័ត៌មានតាក់ទងជាមួយនឹងប្រពន្ធដើមបានទៅ live វីដេអូបាទតាក់ទងជាមួយនឹងការតាមទាន់ប្តីលួចមានស្រីយកទៅដេកផ្ទះសំណាក់ហើយអ្វីដែលជាការហួសចិត្តនោះបើតាមសម្ដីនៃការរៀបរាប់របស់ប្រពន្ធដើមថាស្វាមីនឹងគឺមានការរករឿងចង់ប្តឹងលែងលះនាងដោយរករឿងទាំងខ្លួនឯងគឺលួចមានសហាយបើលួចមានស្រីស្នេហ៍នៅខាងក្រៅបែរជាមករករឿងប្រពន្ធឥឡូវនេះគឺត្រូវបានប្រពន្ធមានការហែកគេក៏ដូចជាតាមតនប្តីលែងទុកមុខឲ្យហើយហើយក៏បានបង្ហាញនៃមុខមាត់របស់ស្រីស្នេហ៍របស់ប្តីកំហុយថែមទៀតអញ្ចឹងដើម្បីចង់ដឹងអំពីមុខមាត់កាន់តែច្បាស់ក៏ដូចជារឿងរ៉ាវលម្អិតតាក់ទងជាមួយនឹងហេតុការណ៍ប្រពន្ធដើមបាទហេតុគេប្រពន្ធបាទស្រីស្នេហ៍របស់ប្តីបាទមានលក្ខណៈបែបណានោះសូមតាមដានព័ត៌មានលម្អិតជាមួយខ្ញុំបាទជាបន្តដូចតទៅម្ចាស់ account Facebook ដែលមានឈ្មោះថាកាណាច័ន្ទកាលបាទគឺជាភរិយារបស់លោកអងរីបាទព្រះរាជអាជ្ញារងនៃអាជ្ញាការអមសាលាដំបងខេត្តកោះកុងបើតាមបានតាមតាមប្តីលួចមានស្រីទៅក្រេបទៅខ្មុំនៅផ្ទះសំណាក់ស្រែនាងនោះខណៈដែលនាងដាច់ចិត្តទម្លាយរូបថតស្រីស្នេហ៍របស់លោកប្តីនិងលោកប្តីតាមលួចប្រមាញ់ថតពេលកំពុងតែទទួលទានអាហារនៅក្នុងហាងទំនើបសារសងផ្ដោះផ្ដងស្នេហានៅលើបណ្ដាញសង្គម Facebook ចែកចាយឲ្យឃើញពេញទីប្រទេសតែម្ដងបើខណៈពេលនេះគឺគាត់លែងទុកមុខឲ្យហើយជាមួយនឹងគ្នានេះផងដែរម្ចាស់ account Facebook ដែលមានឈ្មោះថាច័ន្ទកាគឺជាភរិយារបស់លោកអងរីព្រះរាជអាជ្ញារងនៃអមសិកាអមសិកាសាលាដំបងខេត្តកោះកុងបានរៀបរាប់យ៉ាងដូចនេះផងដែរថានាងខ្ញុំស៊ូទ្រាំទុកលំបាកនេះរហូតជិត6ឆ្នាំហើយនាងខ្ញុំបានរៀបអពីពិពីនិងចុះលិខិតអពីពិពីជាមួយនឹងស្វាមីដែលមានឈ្មោះថាអងរីគឺជាព្រះរាជអាជ្ញារងខេត្តកោះកុងនៅថ្ងៃទី13ខែមីនាឆ្នាំ2014តាមការផ្សំគុំរបស់ឪពុកម្ដាយទាំងសងខាងបាទបច្ចុប្បន្ននេះនាងខ្ញុំមានចំណងដៃកូនស្រីម្នាក់មានអាយុ75ឆ្នាំនៅក្នុងបន្ទុកគ្រួសារមួយនេះនាងខ្ញុំខិតខំរកប្រាក់ទាំងលំបាកដើម្បីស្ថានភាពគ្រួសារឲ្យមានភាពប្រសើរឡើងក្រោយពីទទួលបានផ្លែផ្កាបន្តិចបន្តួចពីលុយកាក់មួយចំនួនខាងលើនាងខ្ញុំបាននឹងស្វាមីបានចាត់ផ្ដើមស្វាមីនាងខ្ញុំបានចាប់ផ្ដើមរត់លេះដាក់កំហុសមកលើរូបនាងខ្ញុំថាគឺជាស្រីមិនចេះធ្វើការងារផ្ទះមិនទន់ភ្លន់ដាក់ក្រុមគ្រួសារគាត់ឆ្អែតចិត្តរស់នៅមិនចេះសំរងនឹងគ្នាឈានទៅដល់ការដាក់ពាក្យបណ្ដឹងលែងលះភរិយាខ្លួនឯងបើស្របពេលដែលគាត់កំពុងតែលួចលាក់មានស្រីផិតក្បត់ចិត្តប្រពន្ធហើយចាប់ផ្ដើមមើលប្រពន្ធគឺជាមនុស្សស្រីមិនសំខាន់នៅពេលដែលខ្លួនមានស្រីនៅខាងក្រៅម្ចាស់ account Facebook បានបន្តផងដែរថាអស់រយៈពេលការកន្លងទៅផុតជិត6ឆ្នាំមកនេះមិនមែនតែជាលើកទី1នោះទេដែលគាត់បានផិតក្បត់មានស្រីខាងក្រៅរហូតខ្ញុំចាប់បានផុសតាតែខ្ញុំបានលើកលែងឲ្យគាត់សង្ឃឹមថាអាចបន្តដំណើរជីវិតគ្រួសាររួមសុខរួមទុក្ខជាមួយគ្នាបន្តទៀតប៉ុន្តែអ្វីៗមិនដូចជាការសង្ឃឹមរបស់ខ្ញុំនេះទេគាត់ព្យាយាមដោះខ្លួនចេញពីសម្ពាធគ្រួសារមួយនេះមកទល់ពេលបច្ចុប្បន្ននេះនាងខ្ញុំបែរជាទទួលបានលិខិតបណ្ដឹងលែងលះពីស្វាមីនាងខ្ញុំទៅវិញបាទហើយសូមរំលឹកផងដែរថាកាលពីវេលាម៉ោង 11:50 នាទីយប់នៅថ្ងៃទី18
ខែកក្កដាឆ្នាំ2019ម្សិលមិញនេះនៅម្ដុំចិត្តផ្សារដើមថ្កូវសង្កាត់ផ្សារដើមថ្កូវខណ្ឌចំការមូនរាជធានីភ្នំពេញស្ត្រីជាភរិយាតាមតនប្តីបាទតាមតនប្តីគឺជាព្រះរាជអាជ្ញារងនៃអមសិក្ខាអមសាលាដំបងខេត្តកោះកុងយកស្រីទៅគេងបាទទៅគេងនៅផ្ទះសំណាក់ស្រែនាងធ្វើឲ្យលោកព្រះរាជអាជ្ញារងការភ័យស្លន់ស្លោចេញពីបន្ទប់ផ្ទះសំណាក់បើកឡានចេញបំរុងនឹងបុកភ្នៀវចិត្តខាងបុកឡានគេថែមទៀតផងរហូតដល់ស្ត្រីជីភរិយាចាប់ជាប់នឹងដកកូនសោឡានហើយព្រះរាជអាជ្ញារងបានបើកទ្វារទាញកបោកដាល់ចេញកិច្ចពីកន្លែងកាត់ហែកទាំងប្រញាប់ប្រញាល់បើទោះបីជាអ្នកសង្កេតរោមប្រងព្រាតចង់សួរនាំយ៉ាងណាក៏ដោយពាក់ព័ន្ធជាមួយនឹងករណីនេះគឺយើងមិនអាចសុំការតាក់ទងពីលោកអងរីដែលជាព្រះរាជអាជ្ញារងអមសាលាដំបងខេត្តកោះកុងបាននោះទេថាតើនេះគឺជារឿងរ៉ាវពិតឬក៏យ៉ាងណាតាក់ទងជាមួយនឹងហេតុការណ៍ដែលលោកបាននោមស្រីយមដេផ្ទះសំណាក់នេះបើតាមការរៀបរាប់របស់ស្វាមីបាទគឺគាត់ថារឿងរ៉ាវមួយនេះគឺដោយសារតែប្តីនឹងមុននឹងបានតំណែងជាព្រះរាជអាជ្ញារងនោះក៏អស់លុយបន្តិចទេគាត់បានយកឈ្មោះគាត់តដាលខ្ចីបុលគេជាពាក់គេវ៉ាន់កហើយដើម្បីឲ្យបានមានការងារធ្វើធំដុំនឹងគេនៅក្នុងសង្គមបែរជាប្តីនៅពេលដែលបានការងារធំដុំហើយបាត់បែរជាបែកឆ្វេងលួចតែមានស្រីស្នេហ៍ចិញ្ចឹមស្រីស្នេហ៍នៅខាងក្រៅដោយឃើញប្រពន្ធលែងស្អាតលែងសំខាន់ចោលប្រពន្ធចោលកូនហើយទាំងខ្លួនឯងមានប្រាក់ខែមិនទាន់សងគេគ្រប់ផងនោះបែរជាភ្លើតភ្លើទៅនឹងការតណ្ហាបាត់ជាមួយនឹងស្រីក្មេងទៅវិញបាទអញ្ចឹងហើយឥឡូវនេះគឺប្រពន្ធមិនសុំអ្វីច្រើនទេបាទសុំមានប្រពន្ធបានត្រឹមតែលើកដៃសំពះបាទសុំសម្ដេចតេជោហ៊ុនសែនបាទជាពិសេសគឺច្បាប់ដែលពាក់ព័ន្ធបាទមន្ត្រីដែលមានការពាក់ព័ន្ធសុំជួយដោះស្រាយចំពោះបញ្ហានេះផងបាទដោយធ្វើយ៉ាងណាក៏ដោយគឺដាក់ទោសកាត់ទោសទៅតាមផ្លូវច្បាប់បើទោះបីជានៅក្នុងលក្ខខណ្ឌដកតំណែងស្វាមីរបស់អ្នកនាងក៏ដោយបាទរបស់បងស្រីក៏ដោយក៏គាត់គឺយល់ព្រមដែរបាទគាត់ថាបើសិនជាគេអស់ចិត្តចង់ទៅហើយនោះបាទគឺអ្វីដែលគាត់បានចាប់ដៃគ្នាក៏ដូចជាសាងក៏ដូចជាចំណាយថាវិការនៅក្នុងការខ្ចីបុលគេឲ្យមានតំណែងមានបុណ្យស័ក្តិនេះសូមដកយកមកទុកវិញឲ្យអស់បាទអញ្ចឹងមិនឲ្យគាត់មានតំណែងជាព្រះរាជអាជ្ញាអមសាលាដំបងរាជធានីនៅក្នុងខេត្តកោះកុងទៀតទេគួរតែដកតំណែងគាត់ឲ្យគាត់ទៅខ្លួននោះទេជាមួយនឹងស្រីស្នេហ៍គាត់ចោះបាទតើគាត់នឹងរស់នៅមានក្តីសុខដល់ពេលណានៅពេលដែលគាត់អស់ការងារធ្វើហើយអញ្ចឹងនេះគឺជារឿងរ៉ាវមួយបាទតាកតោជាមួយនឹងសង្គមបច្ចុប្បន្នបាទយើងគិតថាសម្ដេចនាយកហ៊ុនសែនគឺធ្លាប់បានដកតំណែងរបស់មន្ត្រីមួយចំនួនរួចមកហើយឧទាហរណ៍ដូចជាលោកថៃនរៈខិតឆាដែលជាប្រធាននៃសមាគមវប្បធម៌វិចិត្រសិល្បៈដែលបានដកតំណែងដោយសារតែមានស្រីក្មេងបាទមានស្រីស្នេហ៍ប្រពន្ធចុងប្រពន្ធដើមស្រីញីអញ្ញែអញ្ញៃហ្នឹងអញ្ចឹងហើយត្រូវបានសម្ដេចហ៊ុនសែនដកតំណែងចោលហើយហើយលោកក៏មិនចង់ឃើញមនុស្សប្រុសដទៃទៀតធ្វើបែបហ្នឹងចំពោះប្រពន្ធចំពោះកូនផិតក្បត់មានស្រីស្នេហ៍នោះដែរឥឡូវនេះយើងមិនទាន់ដឹងថាតើគេនឹងធ្វើការដកតំណែងទៅលើព្រះរាជអាជ្ញារងហ្នឹងឬក៏យ៉ាងម៉េចទេដោយសារតែចាំតាមដានជាបន្តទៀតបាទហើយក៏ជាគំរូមួយផងដែរបាទអ្នកដែលមានប្រពន្ធមានគ្រួសារហើយចាប់ដៃគ្នាតស៊ូ4ដល់20ឆ្នាំមកហើយអញ្ចឹងគួរតែរស់នៅជាមួយគ្នាតស៊ូតទៅមុខទៀតឲ្យមានភាពថ្កុំថ្កើងកុំភ្លើតភ្លើងការតណ្ហាចោលប្រពន្ធចោលកូនឃើញប្រពន្ធកូនមិនសំខាន់មានលុយតិចតួចមានឡានតិចតួច
បែរជាភ្លើនភ្លើននោះគឺប្រយ័ត្នបាទទឹកភ្នែកជូតបានចង្កងស្ដាយក្រោយអស់ការងារធ្វើគេលែងត្រូវការគឺជាមនុស្សមួយដែលអន់បំផុតហើយដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះយើងខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានជាមួយនៅរឿងរ៉ាវនៅក្រុងព្រះសីហនុវិញម្ដងតាក់ទងជាមួយនឹងលោកគូចម្រើនប្រាធរក្តៅហើយបាទតាក់ទងជាមួយនឹងចរាចរណ៍នៅលើដងផ្លូវបាទជាពិសេសគឺការរៀបចំសណ្ដាប់ធ្នាប់ការចតយានយន្តគ្មានសណ្ដាប់ធ្នាប់នៅតាមផ្លូវចតឲ្យទៅស្ទែងផ្លូវគេចតឲ្យយកចំណេញផ្លូវយកទៅចតឥឡូវនេះគឺបានធ្វើការយកឡានទៅស្ទូចដាក់ឡានយកទៅរសាទុកតែម្ដងដើម្បីយកម្ចាស់ទៅប្រមានអញ្ចឹងបើសិនជានៅក្នុងរាជធានីភ្នំពេញមានវិធានការក្តៅដូចជាលោកគូចម្រើនដែលជាច ਵਾਈ ខេត្តថ្មីខេត្តប្រសិទ្ធនោះបានចាត់ការនៅក្នុងទីក្រុងរបស់ខ្លួននៅក្នុងខេត្តរបស់ខ្លួននោះមិនដឹងថាល្អប៉ុណ្ណានោះទេអញ្ចឹងយើងមកតាមដានព័ត៌មានលម្អិតតាក់ទងជាមួយនឹងការចាប់ឡានស្ទូចឡានរបស់អ្នកដែលចតពាសវាលពាសកាលនៅលើផ្លូវសាធារណៈអញ្ចឹងដើម្បីដឹងរឿងរ៉ាវកាន់តែលម្អិតសូមតាមដានព័ត៌មានជាមួយខ្ញុំបាទជាបន្តនៅថ្ងៃទី18ខែកក្កដាឆ្នាំ2019កន្លងមកនេះអាជ្ញាធរខេត្តប្រសិទ្ធនោះបានចាប់បានបើកប្រតិបត្តិការចាប់ស្ទូចយានយន្តចំនួន16គ្រឿងដែលម្ចាស់ចតតាមផ្លូវគ្មានសណ្ដាប់ធ្នាប់យកទៅរសាទុកនៅសាលាក្រុងព្រះសីហនុដើម្បីហាម្ចាស់មកអប់រំណែនាំនិងចាត់ការទៅតាមផ្លូវច្បាប់បាទសមត្ថកិច្ចបានដឹងផងដែរថាប្រតិបត្តិការដ៏ក្តៅគគុកនេះធ្វើឡើងតាមការបញ្ជាផ្ទាល់ពីលោកគូចម្រើនអភិបាលខេត្តព្រះសីហនុដោយកម្លាំងសមត្ថកិច្ចបានចាប់យានយន្តសរុប16គ្រឿងនៅក្នុងនោះរថយន្ត5គ្រឿងម៉ូតូ10គ្រឿងនិងម៉ូតូកង់3គ្រឿងដែលម្ចាស់ចតចោលគ្មានសណ្ដាប់ធ្នាប់យកទៅរសាទុកនិងហាម្ចាស់យកទៅអប់រំដើម្បីឲ្យម្ចាស់យានយន្តទាំងនោះនាំគ្នាបាទមានការភ្ញាក់ភ្ញាក់បាត់ស្មារតីរលឹកភ្ញាក់រលឹកឡើងវិញក្នុងការប្រើប្រាស់ផ្លូវសាធារណៈជាពិសេសគឺការចតត្រូវតែមានសណ្ដាប់ធ្នាប់របៀបរៀបរយនៅក្នុងការកាត់បន្ថយការកកស្ទះចរាចរណ៍នៅក្នុងក្រុងព្រះសីហនុសូមបញ្ជាក់ផងដែរថាចាប់តាំងពីលោកគួរចម្រើនដែលជាបាត់ដែលសម្ដេចចៅហ៊ុនសែនអួតសរសើរថាគឺជាមនុស្សខ្លាំងឡើងជាអភិបាលខេត្តព្រះសីហនុមកបាទធ្វើឲ្យខេត្តជាប់មាត់សមុទ្រមួយនេះបានចាប់ផ្ដើមកែប្រកបានកែប្រែមុខមាត់ល្អបន្តិចម្ដងបន្តិចម្ដងជាពិសេសគឺជនជាតិចិនដែលមកស្នាក់នៅនឹងធ្វើការរងស៊ីនៅទីនោះក៏មិនហ៊ានបង្កភាពអនាធិបតេយ្យដូចមុននោះឡើយបាទចាយើងគិតថាពិតជាខ្លាំងណាស់បាទលោកគូចម្រើនបើសិនជាញ៉ែញ៉ៃចាប់ទាំងអស់បាទមិនអោយមានការយកលុយយកមកសូកប៉ាន់ដូចជាច ਵਾਈ ខែចាស់ទេអនាធិបតេយ្យជនជាតិចិនក៏កាប់គ្នាញ៉ែញ៉ៃបាទលេខលបែងបាទបង្កភាពចលាចលនៅក្នុងក្រុងមួយហ្នឹងអញ្ចឹងយើងសង្ឃឹមថាអឺនៅពេលថ្មីថ្មីខាងមុខនេះក្រុងព្រះសីហនុមួយនេះនឹងបង្កើតនឹងការភ្ញៀវទេសចរទៅទស្សនាជាពិសេសអ្នកដែលចូលចិត្តទៅលេងកំពង់សោមនឹងមានការសប្បាយចិត្តឡើងវិញចំពោះសម្ដាប់ធ្នោបបាទចំពោះភាពសុខសวัสดิភាពបាទខាងសន្តិសុខសង្គមនៅក្នុងក្រុងព្រះសីហនុហ្នឹងក៏ល្អដូចមុនអញ្ចឹងសង្ឃឹមថារឿងរ៉ាវមួយនេះនឹងកែប្រែមុខមាត់ខេត្តព្រះសីហនុឡើងវិញអំពីស្នាដៃរបស់លោកគួរចម្រើនដូច្នេះយើងខ្ញុំក៏សូមបញ្ចប់ព័ត៌មានត្រឹមនេះអរគុណច្រើនសូមជម្រាបលា